ខ្ញុំជាតំណាងអឺប្រជាពលរដ្ឋសហគមន៍ឧត្តមស្រែពោះហៅព្រៃមេតាធម្មជាតិបាទអឺខ្ញុំអឺមានកិច្ចសំណូមពរមួយចង់ឲ្យអាជ្ញាធរដែលមានសមត្ថកិច្ចនោះអឺចង់ឲ្យអឺជួយស៊ើបនិងកិច្ចអន្តរាគមន៍ដល់អឺអ្នកប្រមាញ់អឺសត្វព្រៃយកទៅលក់ដូរនៅក្នុងអឺ អាស្រមព្រៃមេតាធម្មជាតិនេះផងដែរព្រោះដោយសារព្រៃនេះដែរអឺវាមានសត្វចម្រុះសត្វកម្រហើយជាច្រើនប្រភេទហើយដល់ទៅពេលមកដែលវាត្រូវបាត់បង់នេះអឺ3លើកហើយជាលើកទី3ហើយសត្វតូចនោះបាទទី1វាបាត់មេកូនទី2ក៏បាត់មេកូនដែរនេះដល់លើកទី3ក្នុងឆ្នាំ2026នេះក្នុងខែ8ថ្ងៃទី4ទី5នេះក៏បាត់មេកូនមួយហើយមេនោះក៏វាពោពោះចិត្តដល់ថ្ងៃសម្រាលផងដែរហើយអញ្ចឹងក៏ខ្ញុំសូមសំណូមពរហើយសំណូមពរទៀតដល់អាជ្ញាធរដែលមានសមត្ថកិច្ចនៅក្នុងស្រុកអូរ៉ាល់នេះសូមឲ្យលោកជួយធ្វើកិច្ចអន្តរាគមន៍ដល់ជនល្មើសដែលបានជួញដូរសត្វព្រៃរុកទន្ទ្រានដែលសត្វកម្រនៅក្នុងព្រៃមេតាធម្មជាតិនេះផងដែរហើយខ្ញុំក៏វិជាសហគមន៍មួយដែលស្រឡាញ់ធនធានធម្មជាតិនិងសត្វព្រៃហើយដល់ទៅពេលវាជួបបញ្ហាព្រានប្រមាញ់តាំងពីស្វាតាំងពីតូចតាំងពីមន់តាំងពីក្ងោកតាំងពីជ្រូកគ្រប់ប្រភេទដែលលួចចូលបហាដាក់អន្ទាក់បបាញ់អញ្ចឹងក៏ខ្ញុំសូមអឺអំពាវនាវហើយអំពាវនាវទៀតដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់បាទបើពឹងតាពួកខ្ញុំវិជាសហគមន៍នេះមិនឈ្នះទេដល់ខាងមន្ត្រីដែលមានសមត្ថកិច្ចហ្នឹងសូមជួយអន្តរាគមន៍ផងដែរបាទ។